ព្រះរាជពិធីច្រត់ព្រះនង្គ័លព្រះរាជពិធីច្រត់ព្រះនង្គ័លគឺជាព្រះរាជបវេណីដ៏ឧត្តមដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃ4រោចខែពិសារៀងរាល់ឆ្នាំតាំងពីយូរលង់ណាស់មកហើយនៅទីតាំងវាលព្រះស្រែដែលគេស្គាល់ថាជាវាលព្រះមេរុគោលបំណងសំខាន់នៃការប្រារព្ធនៅព្រះរាជពិធីនេះគឺដើម្បីផ្សងមើលប្រភ្នូលរបស់ស្រុកទេសទៅតាមការបរិភោគរបស់គោឧសភរាជព្រមទាំងដើម្បីក្រើនរំលឹកប្រជាកសិករខ្មែរឲ្យដឹងថារដូវវស្សាបានឈានចូលមកដល់ហើយព្រះរាជពិធីច្រត់ព្រះនង្គ័លចាប់ដើមនៅថ្ងៃ1រោចដល់ថ្ងៃ3រោចខែពិសាខដោយចាត់ឲ្យមានព្រាហ្មណ៍ចំនួន5នាក់ធ្វើហោមពិធីបូជាដល់ទេវតា5អន្លើនៅទីព្រះស្រែកាលពីបុរាណព្រះរាជាយាងច្រត់ព្រះនង្គ័លដោយផ្ទាល់ប៉ុន្តែនៅសម័យបច្ចុប្បន្ននេះតំណាងព្រះរាជាដែលគេស្គាល់ថាជាស្ដេចមាឃនិងតំណាងព្រះអគ្គមហេសីដែលគេស្គាល់ថាជាព្រះមេហួរគឺជាអ្នកច្រត់ព្រះនង្គ័លនៅវេលាព្រឹកថ្ងៃ4រោចគេក៏ដង្ហែស្ដេចមាឃព្រះមេហួរនិងសពបុកមន្ត្រីចេញពីព្រះបរមរាជវាំងឆ្ពោះទៅកាន់វាលព្រះស្រែដើម្បីច្រត់ព្រះនង្គ័លដោយនៅទីនោះមានគោឧសភរាជ3នឹមដែលត្រូវបានគេតម្រុចស្រេចសម្រាប់ច្រត់ស្ដេចមាឃភ្ជួរគម្រប3ជុំនិងមានព្រះមេហួរជាអ្នកសាបព្រោះគ្រាប់ពូជពីក្រោយជានិមិត្តរូបនៃការចាប់ដើមរដូវធ្វើកសិកម្មបន្ទាប់ពីភ្ជួររួចរាល់ហើយនៅខាងចុងព្រះស្រែមានរៀបពីនដំកល់អាហារចំនួន7មុខដូចជាស្រូវល្ងពោតសណ្ដែកទឹកស្រានិងស្មៅជាចំណីឲ្យគោឧសភរាជជាកិច្ចបញ្ចប់គេប្រារព្ធពិធីផ្សងគោឧសភរាជដោយព្រាហ្មណ៍ដែលជាព្រះរាជគ្រូនិងសូត្រពីអធិដ្ឋានផ្សងគោដែលទំច្រត់ព្រះនង្គ័លនោះឲ្យបរិភោគអាហារ7យ៉ាងខាងលើនេះកាលបើព្រះគោបរិភោគអ្វីមួយព្រាហ្មណ៍ក៏ព្យាករណ៍នៅព្រឹត្តិការណ៍ឬទស្សន៍ទាយតាមប្រភ្នូលនោះសម្រាប់រយៈពេលពេញមួយឆ្នាំ